ភិក្ខុក៏មិនដឹងវិន័យអាសាមណេរនឹងក៏កាន់តែណាទៀតជ្រួលជ្រើមហើយយូរទៅចង់ដើរវាយក្បាលពូភិក្ខុលេងភាសាភិក្ខុនោះភ្លឺបាទអាហ្នឹងនៅវត្តជាមួយគ្នាមែនអាវាសជាមួយគ្នាមែនតែសិលសិក្ខាវិន័យវាខុសគ្នាភិក្ខុផ្សេងសាមណេរផ្សេងអានេះប្រាប់ថ្ងៃនេះឲ្យដឹងរិចសាមណេរត្រូវចេះគោរពភិក្ខុអើពូភិក្ខុនិយាយទៅកាន់ត្រូវលើកដៃគោរពសំពះចំពោះពូភិក្ខុហ្នឹងឥឡូវអត់ទេកុំឲ្យទៅដើរច្រត់ក្បាលមកល្អអាភិក្ខុនោះវាឈួតដែរហ្នឹងសាមណេរពីដើមគេគោរពតាមពីពូភិក្ខុភិក្ខុនិយាយទៅគេលើកដៃគោរពទទួលកណាអីឥឡូវអត់ទេឥឡូវវត្តបោត្រូវរៀបចំឲ្យមានអាណាអ្នករៀបចំណាតាមបានទេអាសាមណេរមិនឲ្យឆ្លើយបើហើននឹងទីទេឲ្យចេះគោរពពូភិក្ខុនិយាយអីទៅលើកដៃគោរពអន់លំទោនព្រោះពូភិក្ខុណាគេបង្កើតក្បាលសាមណេរណាបើមិនមានភិក្ខុទៅបំពោះបួសជាមួយអាណាអានេះប្រាប់ឲ្យដឹងយ៉ាងក្នុងរដូវវស្សានេះអាសាមណេរណាសូម្បីតែដើរជិនកម្រាលភិក្ខុក៏មិនបានដែរណាអង្គុយស្មើនឹងភិក្ខុក៏មិនបានដែរណាអានេះក្នុងវិន័យសំបីតែភិក្ខុខ្លួនឯងនឹងបបួលសាមណេរសោតធ្វើជាមួយគ្នាក៏មិនបានអើលើសតែពី3ម៉ាត់ទៅត្រូវអាបត្តិទុគាត់មើលមកវិន័យលោកបញ្ញត្តិមិនទៅបបួលសាមណេរសោតជាមួយយើងបានមិនទៅបបួលក្រហោះសោតជាមួយយើងបានទេតែបើសិនណាសាមណេរចង់សោតសោតទៅកុំឲ្យយើងបបួលវាឬយើងសោតមកសោតជាមួយតែអានឹងអត់មានអីអត់មានទោសអីទេតែយើងទៅបបួលត្រូវអាបត្តិសម្រាប់សាមណេរនិងក្រហោះនេះអានេះសំប្រាប់ពីវិន័យណា